សូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនទាំងអស់គ្នាអំពីការប្រើប្រាស់ពាក្យ want និង wants នៃភាសាអង់គ្លេសមិនតែប៉ុណ្ណោះយើងក៏ងាយស្រួលក្នុងការចងចាំផងដែរតោះរៀនទាំងអស់គ្នា I want pizza. ខ្ញុំចង់បានភីហ្សាលា You want pizza. អ្នកចង់បានភីហ្សា We want pizza. យើងចង់បានភីហ្សា They want pizza. ពួកគេចង់បានភីហ្សា He wants a ball. គាត់ចង់បានបាល់មួយ She wants a ball. នាងចង់បានបាល់មួយ It wants a ball. វាចង់បានបាល់មួយតោះឥឡូវនេះយើងនាំគ្នាមកសង្កេតមើលម្ដងទៀតក្នុងការប្រើប្រាស់ want និង wants ដើម្បីងាយស្រួលដល់យើងនិងមិនមានការភ័ន្តច្រឡំនៅពេលក្រោយៗទៀត I want pizza. I want pizza. I want pizza. ខ្ញុំចង់បានភីហ្សា You want a sandwich. You want a sandwich. You want a sandwich. អ្នកចង់បានសានឌីជ We want hot dogs. We want hot dogs. We want hot dogs. យើងចង់បានហបឡក They want ice cream. They want ice cream. They want ice cream. ពួកគេចង់បានការ៉ាម You want lemonade. You want lemonade. You want lemonade. អ្នកចង់បានទឹកក្រូចឆ្មា I want soda. I want soda. I want soda. ខ្ញុំចង់បានទឹកសូដា He wants a ball. He wants a ball. He wants a ball. គាត់ចង់បានបាល់ She wants a violin. She wants a violin. She wants a violin. នាងចង់បានវីយ៉ូឡុងមួយ It wants a bone. It wants a bone. It wants a bone. វាចង់បានឆ្អឹងមួយ He wants a dog. He wants a dog. He wants a dog. គាត់ចង់បានសត្វឆ្កែមួយ She wants a doll. She wants a doll. She wants a doll. នាងចង់បានតុក្កតាកូនក្រមុំ It wants a cheese. It wants a cheese. It wants a cheese. វាចង់បានឈីស សូមអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe និង Share ចែករំលែកគ្នាបើសិនជាអ្នកគិតថាវីដេអូនេះមានប្រយោជន៍អប់រំ